ព័ត៌មានឲ្យបានច្រើនណា ព័ត៌មានឲ្យបានច្រើន ដើម្បីឲ្យបងប្អូននឹងទទួលបាននៅចំណេះដឹងផង ទទួលបាននៅបទពិសោធន៍ផង ជាពិសេសបង្កើនឲ្យបងប្អូននឹងមានចំណេះដឹង មុននឹងបងប្អូនចូលមកធ្វើការនៅក្នុងប្រទេសកូរ៉េ ឬក៏បងប្អូនធ្វើការនៅក្នុងប្រទេសកូរ៉េស្រាប់ បងប្អូនត្រូវបាទ។ សូមជំរាបសួរបងប្អូនទាំងអស់គ្នា សូមស្វាគមន៍ការចូលមកទស្សនានៅវីដេអូនេះ។ បាទ សម្រាប់ពេលព្រឹកនេះ សម្រាប់វីដេអូមួយនេះ ខ្ញុំមាន3ចំណុចសម្រាប់ចែករំលែកជូនបងប្អូន។ បាទ អញ្ចឹងមុននឹងចូលដល់3ចំណុចធំធំដែលខ្ញុំចង់ជម្រាបបងប្អូន ខ្ញុំសូមនិយាយត្រួសត្រាសបន្តិចពាក់ព័ន្ធជាមួយនឹងការងារនៅក្នុងប្រទេសកូរ៉េ។ ទៀតសោត ការធ្វើការនៅក្នុងប្រទេសកូរ៉េ វាទាមទារឲ្យបងប្អូនទាំងអស់ត្រូវតែមានការស្វែងយល់អំពីចំណុចគោលគោលនីមួយនីមួយណា មុននឹងបងប្អូនចូលមកធ្វើការនៅក្នុងប្រទេសកូរ៉េ ឬក៏បងប្អូនធ្វើការនៅក្នុងប្រទេសកូរ៉េនឹងស្រាប់ក៏ដោយ ក៏បងប្អូនត្រូវតែដឹងចំណុចគោលគោល3ដែលសំខាន់សម្រាប់យើងរស់នៅ ឬក៏ធ្វើការនៅក្នុងប្រទេសកូរ៉េ។ ចំណុច3ដែលសំខាន់គោលគោលនោះតើជាអ្វីណា? បងប្អូនពិតជាឆ្ងល់ថាអ្វីទៅជាចំណុចសំខាន់នៃគោលធំធំ3ដែលខ្ញុំចង់ជំរាបជូនបងប្អូននៅក្នុងវីដេអូមួយនេះ។ ចំណុចទី1 ពាក់ព័ន្ធជាមួយនឹងការគិត ឬក៏ការបូកសរុបនៃប្រាក់ខែរបស់បងប្អូនណា។ បងប្អូនដឹងទេថានៅក្នុងប្រទេសកូរ៉េ វាមានការបែងចែកប្រភេទក្រុមហ៊ុន ប្រភេទរោងចក្រ ប្រភេទគ្រឹះស្ថានផ្សេងផ្សេងចឹងទៅ មានលក្ខណៈក្រុមហ៊ុនបែបស្តង់ដារ និងលក្ខណៈក្រុមហ៊ុន ឬក៏រោងចក្របែបគ្រួសារនិយម ឬក៏គ្រួសារណា។ ការឥឡូវខ្ញុំលើកយកបែបស្តង់ដាររោងចក្រ ឬក៏ស្តង់ដារនៃក្រុមហ៊ុន ស្តង់ដាររោងចក្រ និងស្តង់ដារក្រុមហ៊ុន។ ក្រុមហ៊ុនដែលធំធំ មានពលករ មានពលករបរទេស ឬក៏មានពលករសរុបនៅក្នុងហ្នឹង មិនថាជនជាតិកូរ៉េឬក៏បរទេសនោះទេ គឺចាប់ពី50នាក់ទៅ100នាក់ឡើង នោះគេហៅថារោងចក្រស្តង់ដារ ឬក៏ក្រុមហ៊ុនជាក្រុមហ៊ុនស្តង់ដារ។ ក្រុមហ៊ុនស្តង់ដារយ៉ាងម៉េច? ក្រុមហ៊ុនស្តង់ដារគឺជាក្រុមហ៊ុនដែលមានការបែងចែកមុខងារគ្នាប្រភេទទៅតាមជំនាញរៀងៗខ្លួនណា ដូចជាជំនាញខាងផ្នែកទីផ្សារ ជំនាញខាងផ្នែកដឹកជញ្ជូន ឬក៏ជំនាញនៅខាងផ្នែកកណន័យ ឬក៏ management អីចឹងទៅ។ អញ្ចឹងរោងចក្រស្តង់ដារភាគច្រើនគឺវាអត់មានជួបបញ្ហាអ្វីច្រើននោះទេ។ រោងចក្រស្តង់ដារទៀតសោត គឺជារោងចក្រដែលមានសុក្រិតភាពខ្ពស់ជាងរោងចក្របែបមិនស្តង់ដារ ឬក៏គ្រួសារបែបគ្រួសារហ្នឹង។ រោងចក្រស្តង់ដារភាគច្រើនមានការបូកបញ្ចូលអឺខាងផ្នែក ដូចឧទាហរណ៍ថាដូចផ្នែកកណន័យ គេមានការបូកបញ្ចូលរួមជាមួយនឹងប្រាក់លើកទឹកចិត្ត មានលុយលើកជួយទៅដល់ការស្នាក់នៅ ម្ហូបអាហារជាដើម។ ទៀតសោត ប្រាក់ខែសម្រាប់បងប្អូន បើបងប្អូនធ្វើការច្រើនណា បើបងប្អូនធ្វើការច្រើន បងប្អូនក៏ទទួលបានប្រាក់កម្រៃខ្ពស់ណា ទៅតាមម៉ោងរបស់បងប្អូនធ្វើការ។ បើបងប្អូនថែមម៉ោងច្រើន បងប្អូននឹងទទួលបានប្រាក់លើកទឹកចិត្តច្រើនដូចគ្នា។ រោងចក្របែបស្តង់ដារគឺមានលុយឧបត្ថម្ភសម្រាប់អឺបុណ្យជាតិក្នុងរយៈពេល1ឆ្នាំ ឬក៏មួយឆ្នាំ3ដង ឬក៏មួយឆ្នាំ2ដង ទៅតាមប្រភេទឆ្នាំ ទៅតាមឆ្នាំនីមួយនីមួយដែលនៅក្នុងប្រទេសកូរ៉េហ្នឹងមាន ដូចជាបុណ្យជាតិប្រពៃណីរបស់គេអញ្ចឹង មួយឆ្នាំមាន3ដងអញ្ចឹងទៅ។ បាទ មានវិស្វការរដូវក្តៅ មានអ្វីផ្សេងទៀតទាំងទៅ អញ្ចឹងវាមាន3ក្នុងមួយឆ្នាំ។ អញ្ចឹងក្នុងមួយឆ្នាំហ្នឹង3ដងហ្នឹងគឺរោងចក្រស្តង់ដាគឺបានប្រហែលជាក្នុងមួយឆ្នាំហ្នឹងអាចបាន3លានណាវាស្មើនឹងអាច2500ដុល្លារក្នុងមួយឆ្នាំហ្នឹងរោងចក្របែបស្តង់ដាគឺមានការលើកទឹកចិត្តឬក៏វាក្រោមហ្នឹងអាចថាត្រឹម60ម៉ឺនវាស្មើនឹង500ដុល្លារក៏មានដែរក្នុងប៉ុននីមួយៗបាទអញ្ចឹងវាទៅតាមប្រភេទនៃក្រុមហ៊ុនប្រភេទនៃរោងចក្រនីមួយៗដែលគេលើកទឹកចិត្តឲ្យកម្មកររបស់គេមានកម្លាំងចិត្តនៅក្នុងការធ្វើកិច្ចការងារបាទអញ្ចឹងឥឡូវខ្ញុំនិយាយចូលដល់រោងចក្របែបគ្រួសាររោងចក្របែបគ្រួសារបងប្អូនដឹងហើយថាការគ្រប់គ្រងអ្វីទាំងអស់ហ្នឹងគឺបែបគ្រួសារដូចថាខ្ញុំគឺជាតកែរោងចក្រមួយនៅក្នុងរោងចក្រហ្នឹងមានប្រពន្ធខ្ញុំកូនខ្ញុំបងប្អូនខ្ញុំប្អូនថ្លៃបងថ្លៃមានស្អីចឹងទៅអាហ្នឹងគេហៅថាប្រភេទគ្រួសាររោងចក្របែបគ្រួសារប៉ុន្តែវាមានបុគ្គលិកបរទេសឬក៏ពលករបរទេសមកធ្វើការនៅក្នុងនឹងដែរណាអញ្ចឹងកន្លែងនេះចង់បញ្ជាក់បងប្អូនថារោងចក្របែបគ្រួសារនេះទៀតសោតវាមានការភ័ន្តច្រឡំនៅក្នុងការគិតប្រាក់ខែច្រើនណាស់ក្នុងមួយឆ្នាំអាចមាន5ដង6ដងអញ្ចឹងទៅអញ្ចឹងហើយបានក្នុងវីដេអូនេះចង់ឲ្យជំរាបបងប្អូនថាបងប្អូនត្រូវតែដឹងថាមុននឹងបងប្អូនឡើងមកធ្វើការនៅក្នុងប្រទេសកូរ៉េបងប្អូនត្រូវតែសិក្សាឬក៏ស្វែងយល់អំពីប្រាក់ម៉ោងរបស់បងប្អូនប្រាក់ម៉ោងប្រាក់ថ្ងៃនិងប្រាក់ខែអញ្ចឹងណាអញ្ចឹងបងប្អូនត្រូវតែស្វែងយល់ឧទាហរណ៍ថានៅក្នុងឆ្នាំ2022នេះប្រាក់ខែ1,940,000នេះបាទ1,940,000អញ្ចឹងវាស្មើនឹង1000ខ្ទង់1700 1800ដុល្លារអញ្ចឹងណាបាទអញ្ចឹងហើយប្រាក់ម៉ោងវិញបងប្អូនក៏ត្រូវដឹងដែរថាតើប្រាក់ម៉ោងសប្តាហ៍ថ្ងៃនេះប្រមាណគេគិតឲ្យ1ម៉ោងប្រមាណធ្វើការរយៈពេលប្រមាណក្នុងមួយថ្ងៃប្រមាណម៉ោងណាឧទាហរណ៍ថាបច្ចុប្បន្ននេះប្រាក់ម៉ោងសម្រាប់ឆ្នាំ2022គឺ9160វ៉ុនណាវាស្មើនឹង8ដុល្លារនិយាយចឹងថាវាស្មើនឹង1ម៉ោងបាន8ដុល្លារអញ្ចឹងក្នុង1ម៉ោង8ដុល្លារហើយចុះបើយើងធ្វើការមួយថ្ងៃឧទាហរណ៍ថាមួយថ្ងៃ11ម៉ោងឬក៏10ម៉ោងកន្លះអញ្ចឹងវាបាន80ដុល្លារគេឲ្យ80ឬក៏អាចទៅដល់90ដុល្លារក្នុងមួយថ្ងៃបើបងប្អូនធ្វើវេនយប់វាអាចបាន100ដុល្លារជាងអញ្ចឹងណាបាទបើធ្វើវេនយប់អញ្ចឹងវេនយប់វាម៉ោងច្រើនហើយបច្ចុប្បន្ននេះក៏មានការកាត់បន្ថយម៉ោងក្នុងមួយសប្តាហ៍ត្រឹមតែ52ម៉ោងឬក៏60ម៉ោងទៅប៉ុណ្្នឹងឯងទៅតាមក្រសួងអញ្ចឹងហើយបងប្អូនត្រូវតែចេះដឹងត្រូវតែដឹងហើយក៏ត្រូវតែចេះគិតណាក៏ត្រូវតែចេះគិតបូកប្រាក់ខែមិនមែនថាយើងចេះតែធ្វើការយើងអត់បានគិតប្រាក់ខែយើងអត់បានគិតចេះគិតប្រាក់ម៉ោងវាធ្វើឲ្យគេនឹងបំបត្តិលុយប្រាក់ខែរបស់យើងណាអាហ្នឹងចំណុចទី1នៅពេលដែលយើងអត់ចេះគិតយើងអត់ចេះបូកចំនួនប្រាក់ខែដោយសារតែយើងមិនដឹងថាប្រាក់ម៉ោងរបស់យើងសម្រាប់ឆ្នាំ2022និង2023ក៏ដោយដល់2030ក៏ដោយសំខាន់ឲ្យយើងដឹងប្រាក់ម៉ោងហើយយើងដឹងលុយក្នុងមួយថ្ងៃយើងរកបានប្រមាណធ្វើការមកក្នុងមួយថ្ងៃហ្នឹងយើងធ្វើការបានប្រមាណម៉ោងយើងយកប្រាក់ក្នុងមួយម៉ោងយកទៅគុណនឹងម៉ោងដែលយើងធ្វើការក្នុងមួយថ្ងៃនោះនឹងចេញចំនួនលុយប្រាក់ថ្ងៃហើយអញ្ចឹងបើសិនជាបងប្អូនធ្វើការវេនថ្ងៃរហូតណាបើបងប្អូនធ្វើការវេនថ្ងៃរហូតអានឹងវាងាយស្រួលនៅក្នុងការគិតអញ្ចឹងណាអញ្ចឹងបើសិនជាបងប្អូនធ្វើការយប់ថ្ងៃបងប្អូនត្រូវគិតមួយអាទិត្យថ្ងៃ មួយអាទិត្យយប់អញ្ចឹងយប់ថ្ងៃគឺលុយវាខុសគ្នាអញ្ចឹងបងប្អូនត្រូវតែចេះគិតហើយដល់ពេលបើកប្រាក់ខែបងប្អូនត្រូវតែចេះពិនិត្យពិច័យប្រាក់ខែរបស់បងប្អូនតើគេគិតត្រូវទេបើយើងគិតទៅវាខុសនឹងអ្វីដែលគេគិតអញ្ចឹងយើងអាចតវ៉ាមួយគេបានបើសិនគេគិតមកវាបាត់លុយយើងបូកទៅវាលើសយើងកាត់បូកដកអីហើយយើងកាត់ពន្ធកាត់អីហើយវាលើសរបស់គេដែលគេបានគិតឲ្យយើងអាចតវ៉ាទៅខាងគេបានណាអាហ្នឹងក្រុមហ៊ុនបែបគ្រួសារក្រុមហ៊ុនបែបគ្រួសារក្នុងមួយឆ្នាំអាចពីមានការគិតប្រាក់ខែខុសខ្ទង់6ទៅ7ខែក្នុងមួយឆ្នាំអញ្ចឹងយើងគឺត្រូវទាមទារឲ្យយើងនឹងចេះគិតចេះពិនិត្យពិច័យចឹងទៅដើម្បីកុំឲ្យវាមានការអន់ចិត្តដោយសារទី1យើងដឹងថាគេគិតខុសហើយយើងអត់មាត់វាធ្វើឲ្យខ្លួនយើងនឹងវារសាប់រសល់វាអន់ចិត្តខឹងអីចឹងទៅបាទឥឡូវកន្លែងនេះចំណុចទី1ដែលបងប្អូនគួរតែដឹងចំណុចមួយធំណាបាទចំណុចមួយធំដែលខ្ញុំជម្រាបមិញហ្នឹងគឺជាចំណុចមួយធំដែលបងប្អូនគួរដឹងគឺបងប្អូនត្រូវតែដឹងប្រាក់ខែប្រាក់ម៉ោងប្រាក់ថ្ងៃរបស់បងប្អូនចំណុចទី1ចំណុចទី2បងប្អូនត្រូវតែដឹងអំពីច្បាប់ការងារពីរច្បាប់ការងារនៅក្នុងប្រទេសកូរ៉េគេបានចែងមកថាម៉េចច្បាប់នៅក្នុងការធ្វើការងារនៅក្នុងប្រទេសកូរ៉េគឺច្បាប់គេគាំពារពលករបរទេសទី1បើសិនជាថៅកែកូរ៉េឬក៏មេការនៅក្នុងប្រទេសឬក៏ជនជាតិកូរ៉េហ្នឹងមានការបំពានទៅលើរាងកាយរបស់បងប្អូនក្នុងម៉ោងការងារបងប្អូនអាចប្តឹងផ្ដល់បានណាអាចប្តឹងរកច្បាប់ឲ្យជួយដោះស្រាយបានណានេះគឺជាចំណុចទី2ឯចំណុចទី3ដែលបងប្អូនគួរតែស្វែងយល់មួយទៀតគឺបងប្អូនត្រូវតែយល់ដឹងអំពីច្បាប់គាំពារពលករបរទេសច្បាប់គាំពារពលករបរទេសនេះគឺវាមានសារៈសំខាន់ណាស់សម្រាប់ពួកយើងទាំងអស់គ្នាដែលចង់មកធ្វើការឬក៏ធ្វើការនៅក្នុងប្រទេសកូរ៉េទី1យើងត្រូវតែស្គាល់អំពីស្ថាប័ននីមួយៗដែលនៅក្នុងប្រទេសកូរ៉េដើម្បីឲ្យយើងនឹងងាយស្រួលនៅក្នុងការស្វែងរកផ្លូវច្បាប់ផ្សេងៗពាក់ព័ន្ធជាមួយនឹងបញ្ហានៅក្នុងការងារឬក៏បញ្ហានៃការផ្លាស់ប្ដូររោងចក្របើសិនជាមានបញ្ហានៅក្នុងរោងចក្រដូចជាការវាយតប់គ្នាដូចជារោងចក្រមិនសូវមានការងារធ្វើមិនមានម៉ោងថែមយើងអាចទៅប្រឹក្សាយោបល់ជាមួយនឹងខាងផ្លូវច្បាប់នៅក្រសួងការងារឬក៏បងប្អូនអាចស្វែងរកស្ថាប័នផ្សេងទៀតដូចជាសមាគមគាំពារពលករបរទេសនៅក្នុងប្រទេសកូរ៉េហ្នឹងគឺមានច្រើនណាស់បងប្អូននៅក្នុងប្រទេសកូរ៉េគឺស្ថាប័នពាក់ព័ន្ធជាមួយនឹងមជ្ឈមណ្ឌលគាំពារពលករបរទេសនេះគឺមានច្រើនអញ្ចឹងបងប្អូនអាចទំនាក់ទំនងទៅពួកគាត់ដើម្បីឲ្យពួកគាត់ជួយប្រឹក្សាយោបល់ជាមួយនឹងបងប្អូនពាក់ព័ន្ធជាមួយនឹងផ្លូវច្បាប់ពាក់ព័ន្ធជាមួយនឹងកិច្ចការងារដែលនៅក្នុងប្រទេសកូរ៉េហ្នឹងអញ្ចឹងអ្វីដែលបងប្អូនគួរស្វែងយល់ចំណុចទី1ត្រឡប់ដើមណានិយាយទៅខាងដើមវិញចំណុចទី1បងប្អូនត្រូវតែស្វែងយល់ត្រូវតែដឹងអំពីប្រាក់ខែប្រាក់ម៉ោងរបស់បងប្អូនដើម្បីការពារកុំឲ្យគេកេងប្រវ័ញ្ចឬក៏បំបត្តិប្រាក់ខែរបស់បងប្អូននៅពេលដែលបងប្អូនធ្វើការបើប្រាក់ខែមកបានជួនកាលធ្វើការច្រើនបើប្រាក់ខែបានបន្តិចអញ្ចឹងណាធ្វើការច្រើនមកបើប្រាក់ខែមកបានបន្តិចអាហ្នឹងវាការពារជួយយើងកន្លែងហ្នឹងឯងបើសិនជាយើងប្រាក់ខែយើងបានតិចយើងទៅតវ៉ាយើងក៏យើងទៅសាកសួរទៅខាងប្រធានក្រុមហ៊ុនឬក៏មេឬក៏ថៅកែរបស់យើងគាត់មិនជួយដោះស្រាយឬក៏គាត់នៅតែគិតបែបហ្នឹងយើងមានសិទ្ធិទៅក្នុង ឬមានសិទ្ធិនៅក្នុងការប្រឹក្សាយោបល់ជាមួយនឹងក្រសួងការងារឬក៏មជ្ឈមណ្ឌលគាំពារពលករបរទេសបាន។ បើសិនជាគាត់នៅតែអញ្ចឹងយើងប្តឹងទៅខាងក្រសួងការងារដើម្បីឲ្យក្រសួងការងារអន្តរាគមន៍ឬក៏យើងប្តឹងដើម្បីសុំចេញពីរោងចក្រនឹងតែម្ដងដើម្បីផ្លាស់ប្ដូរការងារទៅរកកន្លែងផ្សេងណាបាទចំណុចទី2ពាក់ព័ន្ធជាមួយនឹងផ្លូវច្បាប់ណាផ្លូវច្បាប់នៅក្នុងប្រទេសកូរ៉េយើងពលករបរទេសទាំងអស់គឺមិនមានសិទ្ធិបង្កើតឬក៏រធ្វើអាជីវកម្មអីផ្សេងក្រៅពីធ្វើការងារនោះទេណាបើសិនជាបងប្អូនចង់បង្កើតអាជីវកម្មលោកតាតបងប្អូនមានសិទ្ធិស្នាក់នៅអចិន្ត្រៃយ៍នៅក្នុងប្រទេសកូរ៉េដូចជាបងប្អូនមានគ្រួសារដែលមានសញ្ជាតិបរទេសឬក៏សញ្ជាតិកូរ៉េទើបបងប្អូនអាចធ្វើអាជីវកម្មបានណាពាក់ព័ន្ធជាមួយនឹងផ្លូវច្បាប់ការងារផ្លូវច្បាប់ផ្សេងផ្សេងទៀតដែលពាក់ព័ន្ធជាមួយនឹងការធ្វើការងារនៅក្នុងប្រទេសកូរ៉េបាទហើយចំណុចទី3គឺបងប្អូនត្រូវតែស្វែងយល់អំពីស្ថាប័ននីមួយៗដែលជាស្ថាប័នគាំពារជនចំណាកស្រុកឬក៏គាំពារពលករបរទេសហ្នឹងដើម្បីយើងងាយស្រួលនៅក្នុងការទំនាក់ទំនងគ្នាពីព្រោះថាមជ្ឈមណ្ឌលគាំពារពលករបរទេសគឺជាមជ្ឈមណ្ឌលដែលមានលោកគ្រូឬក៏អ្នកគ្រូដែលគាត់គឺជាជនជាតិខ្មែរនិយាយភាសាខ្មែរអញ្ចឹងវាស្រួលនៅក្នុងការយើងសម្ដែងសម្ដាលជាមួយពួកគាត់ដើម្បីជំរាបពួកគាត់អំពីបញ្ហារបស់យើងដែលយើងកើតមាននៅក្នុងកន្លែងធ្វើការរបស់យើងទាំងអស់គ្នាបាទអញ្ចឹងវីដេអូនេះសូមបញ្ចប់តែត្រឹមប៉ុណ្្នឹងឯងសម្រាប់បងប្អូនទាំងអស់គ្នាបើបងប្អូនទាំងអស់គ្នាចង់ដឹងចង់ស្វែងយល់ឲ្យបានច្រើនអំពីកិច្ចការងារនៅក្នុងប្រទេសកូរ៉េបងប្អូនត្រូវតែស្វែងរកព័ត៌មានឲ្យបានច្រើនណាព័ត៌មានឲ្យបានច្រើនដើម្បីឲ្យបងប្អូននឹងទទួលបាននៅចំណេះដឹងផងទទួលបាននៅបទពិសោធន៍ផងជាពិសេសបង្កើនឲ្យបងប្អូននឹងមានចំណេះដឹងមុននឹងបងប្អូនចូលមកធ្វើការនៅក្នុងប្រទេសកូរ៉េឬក៏បងប្អូនធ្វើការនៅក្នុងប្រទេសកូរ៉េស្រាប់បងប្អូនត្រូវស្វែងយល់ស្វែងរកព័ត៌មានដែលវាផ្ដល់អត្ថប្រយោជន៍ឲ្យយើងទាំងអស់គ្នាបាទអញ្ចឹងវីដេអូនេះសូមបញ្ចប់ត្រឹមតែប៉ុណ្្នឹងហើយជាចុងក្រោយសូមបើសិនជាបងប្អូនមានចម្ងល់បងប្អូនមានសំណួរបងប្អូនអាចដាក់នៅខាងក្រោមវីដេអូរបស់ខ្ញុំណាខ្ញុំនឹងព្យាយាមបកស្រាយនិងព្យាយាមសម្រាយជូនបងប្អូនដែលបងប្អូនសម្រាប់បងប្អូនដែលមានចម្ងល់ហើយបើបងប្អូនថ្មីដែលបានចូលមកទស្សនានៅវីដេអូនេះសូមបងប្អូនជួយចុច Subscribe លើ Channel របស់ខ្ញុំបាទដើម្បីទទួលបាននូវវីដេអូថ្មីបាទជាចុងក្រោយសូមជូនពរឲ្យបងប្អូនទាំងអស់គ្នាជួបប្រទះតែសេចក្តីសុខសេចក្តីចម្រើនសម្រាប់ឆ្នាំថ្មីជូនពរឲ្យមានសំណាងឬក៏ហេងទាំងអស់គ្នាបាទអរគុណច្រើនជម្រាបលា។